រៀបសួរបងប្អូនបាត់ភ័ក្រទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើនៅបឆុកញ៉ាំថ្ងៃនេះថ្ងៃ6ខែ10 2019ឃ្លាននំចុកណាំយ៉ារៀបចំធ្វើនេះមានបន្លែស្ពៃក្តោបមានរីលៀងហើយនេះស្ដែកបដោជួយចិតស្ដែកបដោនេះខាត់ណាជួយចិតខាត់ណារបស់ជួយចិតនេះល្បោយជើងចេកជីជីទៀនកូនអ្នកជួយអត់ជួយចិតមិនដាក់ក៏បានដែរប៉ុន្តែខ្ញុំជួយចិតញ៉ាំហើយមកតែខៀវមួយតែកមួយតែខ្ចីមួយតែតុំមួយនៅនេះនំចុកចាប់ហើយមិញថ្មីថ្មីដាក់វាច្វាយថែមកម៉ត់បន្តិចចប់នៅយ៉ាងនេះសម្លតំស្លឆ្អិនមិញអបងប្អូនមកភ័ក្រម៉ែប៉ាទាំងអស់មកញ៉ាំញោមដល់នៅយ៉ាងតំឆ្អិននៅយ៉ាងជើងមួយសូមបាច់តាក់ឲ្យហើយដាក់កោះមួនក៏បានដែរប៉ុន្តែខ្ញុំអត់ដាក់ផ្សាយបានដែរហើយដាក់ឈាមមួនក៏បានដែរក៏ឆ្នាំដែរអូតែទឹកធំនឹងធំជិះចាក់សូបចូលមកឆ្នាំអូនស្អីខ្ញុំលាបវាជួយចិត្តតាហូបហូបចិត្តពីមកឆ្នាំញ៉ាំមួយទឹកត្រាំក៏បានដែរមានទឹកត្រាំញ៉ាំមួយឆ្ងាញ់ទឹកត្រាំខ្ញុំមានតែទៅយកផ្លែទៅទៀតញ៉ាំមួយភ្លក់មួយម៉ាត់សិនមើលមុំឆ្ងាញ់ឈៀវទៅចូលគ្នាបន្លែអីហ្នឹងស្លប៉ុណ្ណឹងម្នាក់ឯងប្តីញ៉ាំដែរបងញ៉ាំបន្តិចតួចទេគាត់ស្លមួយឆ្នាំហ្នឹងញ៉ាំបាន2ថ្ងៃញ៉ាំញ៉ាំដាក់កោះមួនឈាមមួនទៀតអត់តន OK bye bye បងប្អូនជួបគ្នាពេលក្រោយទៀតលាទាំងអស់គ្នា